រដ្ឋាភិបាលដាក់គម្រោងត្រៀមដាក់គម្រោងគម្រោងនឹងដាក់ខេត្តព្រះវិហារចាមិនមែនគម្រោងទេមិនមែនជាគម្រោងទេតាតាមពិតវាមានអស់ហើយ25ខេត្តក្រុងដូចខ្ញុំនិយាយចឹងថាវាមានឈ្នះឈ្នះហា25ខេត្តក្រុងគេមានហើយអស់ហើយមិនមែនជាគម្រោងទេចាណាមិនមែនជាគម្រោងទេគឺគ្រោងទុកមកយូរហើយគាត់តែពលរដ្ឋខ្មែរយើងគាត់មានភាពអត់ធ្មត់ច្រើនគាត់ប្រកែអត់ធ្មត់ចាគាត់ប្រកែអត់ធ្មត់សັບសារពើខ្ញុំតែសើទោះបីជាគេជន់កកគេគៀបគេរឹតបិទផ្នែកសិទ្ធិសេរីភាពប៉ុណ្ណាណាគេគំរាមកំហែងប៉ុណ្ណាកាន់តែភ័យខ្លាចប៉ុណ្ណឹងគឺថាគាត់ខ្លាចរងឯងគាត់ខ្លាចគាត់នឹងរដ្ឋាភិបាលដាក់កម្លាំងសមត្ថកិច្ចប្រប់គ្រប់ទីកន្លែងណាម៉ាប់ទូទាំងខេត្តក្រុងចាទូទាំងខេត្តក្រុងណានឹងរាជធានីអញ្ចឹងភ័យភ័យហ่ะភ័យតែម្ដងលិចអាចលិចនោមជាឆេះជាឆោចអស់ហើយអ្នកខ្លះនោះមិនដើមហ៊ានមើលមុខគេផងខ្លាចជាចាប់ពីរដ្ឋអាណិតណាអាណិតគ្នាមែនតើហ្មងចុះបើភ័យខ្លាចម្លឹងម្លឹងអនាគតទៅតកាពីប្រទេសស្អីគេណាអានេះខ្ញុំប្រាប់ទៅអ្នកភ័យខ្លាចតិចអនាគតទៅកំថាតកាពីទឹកដីតាពីតក្តិតកូនខ្លួនឯងហ្នឹងតាពីមិនជាប់ផងក្តិតប្រពន្ធក្តិតកូនខ្លួនឯងហ្នឹងតាពីមិនជាប់ផងពួកអីយើងនៅវិមានសំឡណាខ្លាចគុកអាគេដេកគុកក៏ចេះដេកទៅតាអាគម្រោង25ខាត់ក្រុងហ្នឹងវាមានរួចហើយណាចង់គេដាក់តែតើមើលខ្ញុំវិញខ្ញុំចំណំពោឲ្យរត់ហើយបើដាក់ទាំង25ខាត់ក្រុងនោះអស់អំងទៅណាមិនបាច់សើបដាក់ម្ដងមួយខាត់ម្ដងខាត់ទេណាណាមើលដាច់បបោបាត់ដីសម្ដេចសម្ដេចដេកជួយណាមិនបាច់លបលបដាក់មួយខាត់ម្ដងទេអាមានស្តូបឈ្នះឈ្នះហ្នឹង25ខាត់ក្រុងហ្នឹងដាក់ឲ្យទៅដាក់អស់ទៅជឿតាមខ្ញុំមកយុបយន្តបានយូរដាក់អស់ទៅព្រោះអីពលរដ្ឋខ្មែរខ្ញុំអត់ក្រោកទេគាត់ខ្លាចណាគាត់មានទេគាត់មានធ្វើអីទេគាត់ខ្លាចដាក់អស់ទៅដាក់ឲ្យអស់មុនក្រោយគង់បាត់បងដាល់ដាល់បាត់ចាចន្ទីខនមែនតាដាក់ឲ្យអស់មិនបាច់ធ្វើលបលបអីដូចចៅលួចមន់ទេបែដាក់អស់ហ្មង25ខាត់ក្រុងដាក់អស់ហ្មងមិនដាក់អឺ4ខាត់ដាក់ជារបន់ត្រីកានមាសដោះដូរសេដ្ឋកិច្ចអីបាច់ទេ25ខាត់ក្រុងដាក់អស់ហ្នឹងដាក់អស់ខ្ញុំគាំទ្រពេញហ្មងមកដាក់អស់បើអន់យ៉ាងហ្នឹងដាក់អស់ទៅហ៎ហើយដើរស្រែងពីមនីឲ្យគេនៅក្រៅប្រទេសជួយផងជួយផងចាំប្រាប់តិចណាខ្មែរដែលទៅធ្វើជាពលករនៅកូរ៉េឬជប៉ុនឬទៅរស់នៅណាយួនវាអត់មានមហិច្ឆតាទៅលួចជប៉ុនលួចកូរ៉េទេយល់អត់ខ្មែរដែលរស់នៅប្រទេសអាល្លឺម៉ង់បារាំងអូស្ត្រាលីអាមេរិកកាណាដាណាយួនក៏អត់បានមកលួចដែរប្រទេសអស់ហ្នឹងណាមហិច្ឆតាយួនណាគឺដើរទៅទីខាងលិចយល់ទេខាងលិចចាខាងលិចគឺមានកម្ពុជាថៃភូមាឡាវអីអស់ហ្នឹងតែទៅហើយចឹងណាចឹងយួនវាលួចកម្ពុជាវាមិនមែនលួចអ្នកណាទេចាស់បែនសូជំរាបសួរចាស់មេតាតារាចាស់ជំរាបសួរចាស់ជំរាបសួរលោកពូជុនតាចាគឺវាលួចកម្ពុជាហើយខ្មែរគ្នានៅតាមបណ្ដាប្រទេសនឹងគ្នាចេះតែចូលរួមទៅធ្វើបានជោគជ័យឬមិនជោគជ័យក៏គ្នាខំប្រឹងប្រែងណាបញ្ចេញមតិបញ្ចេញសម្លេងស្រែកអាក្រោះជ័យអាខុសអីគាំណាគាំទ្រមិនគាំទ្រគ្នាធ្វើអស់ហើយដើម្បីអីគេបំណាច់តែបាត់បង់ម្ជាអើវាបាត់បង់ទៅដល់ពិបាកមិនមែនបាត់បង់ទៅស្រួលស្រួលចាជំរាបសួរបងរាជនីសែមចាចំណែកអាអ្នកនៅក្នុងស្រុកនេះគឺឲ្យគេយកដោយស្រួលចាអាគ្នានៅក្រៅប្រទេសធ្វើចង្អប់ណាគេធ្វើចង្អប់ចាំបានថាតែធ្វើចេះតែធ្វើអ្នករត់ភៀសខ្លួនមកក្រៅប្រទេសហ្នឹងចេះតែភៀសខ្លួនណាអ្នកជាប់គុកចេះជាប់គុកអ្នកងាប់ចេះងាប់ណាងាប់ដើម្បីអីគេខ្ញុំរងហើយខ្ញុំចង់ឆ្ងល់ឥឡូវងាប់ដើម្បីអីគេងាប់ដើម្បីប្រទេសជាតិហ៎សាលគេឈ្មោះនឹងធ្វើជីដីបាត់ហើយ
អាងាប់ទៅប្រឆេះពលរដ្ឋនេះឲ្យវាមានការឈឺចាប់ឲ្យវាក្លាហានវាអីទេវាមិនក្លាហានវាក្លាក្រាបវាមានហានអីវាហ៎វាមានហានវាមានហ៊ានអីគេដេកយ៉ាងងើបចាទៅធ្វើម៉េចចាំមកថាពេលខ្លះពេលខ្លះអ្នកនៅក្រៅប្រទេសឥឡូវគាត់ចង់អស់ជំនឿចិត្តហើយអស់ជំនឿចិត្តដោយសារអីគេចាការបាត់បង់ប្រទេសមិនមែនជារឿងលេងលេងទេណាណាមិនមែនបាត់បង់ថ្ងៃហ្នឹងហើយវិលវិញមកវិញល្ងាចទេបាត់ថ្ងៃហ្នឹងហើយស្អែកឡើងរកឃើញវិញទេបាត់ថ្ងៃហ្នឹងហើយស្អែកឡើងយើងយកមកវិញបានទេតាបាត់គឺបាត់ហើយមើលកោះត្រាល់មើលខ្មែរកម្ពុជាក្រាមបាត់គឺបាត់ហើយបាត់យកមកវិញបានទេហើយបើសិនជាពលរដ្ឋខ្មែរនៅតែមានណាណាគំនិតដូចរងថ្ងៃនេះគ្រាន់តែគេដាក់កម្លាំងទៅហ៊ានបង្ហាញលេចបង្ហាញកាត់ប្រភ័យជជែកជជុលលេអាចលីនោមយ៉ាខ្ញុំចូលរួមត្រេកអរពលរដ្ឋខ្មែរនឹងคลายទៅជាជនជាតិភាគតិចនៅលើទឹកដីណាដែលជាម្ចាស់ខ្មែរម្ចាស់ស្រុកคลายទៅជាជនជាតិភាគតិចនៅលើទឹកដីខ្លួនឯងវាសំមុខអើយឲ្យវាចឹងទៅណាព្រោះអីជំរឿននឹងយើងជាអ្នករើសយល់ទេចាអាខ្វាក់វាស្ពឹកអស់ហើយជេរលែងឈឺវាត្រូវការស្បែកជើង3គូចំកណ្ដាលក្បាលបាទហ៊ានទៅគប់ក្បាលគេមិនមានអីគ្រាន់តែគេបង្ហាញកម្លាំងលេចកើតភ័យលេចអាចលេចនោមហ៊ានគប់គេប៉ុណ្ណោះហ៊ានអីគេទៅធ្វើអីទៀតបងថ្ងៃហ្នឹងបងឲ្យបងខ្ញុំនិយាយមែនណាចង់គេស្ពឹកចង់គេឈឺអីអាឡូវសំខាន់នេះយើងវាស្ពឹកជាងគេហងនិយាយព្រោះទឹកមាត់ចាយើងវាស្ពឹកជាងគេផងស្ពឹកចាក់ក្តិតមិនក្រោកអាងាប់ចាងាប់អាចាប់ពុកគេអាចាប់ពុកបន្តចាក់ក្តិតវាមិនក្រោកវាស្ពឹកជាងដាក់ទៀតដាក់ចាក់ក្តិតនៅវាដើរវាទៅមុខខ្លះនេះចាក់ក្តិតអត់វាអត់លូនទេអត់ចាក់កាន់តែចាក់កាន់តែក្រាបមិនចឹងខ្ញុំអត់យល់ហ่ะម៉េចបានខ្មែរនឹងអត់មានបេះដូងទេឬយ៉ាងម៉េចឬមួយក៏អត់មានខួរប្រាប់ខ្ញុំតិចមើលខ្ញុំចង់ដឹងណាប្រាប់មកឲ្យខ្ញុំចង់ដឹងតិចខ្ញុំចង់ដឹងថាមូលហេតុអីបានមិនក្រោកមើលបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅអាមេរិកនៅកាណាដានៅអូស្ត្រាលីនៅបារាំងនៅអាល្លឺម៉ង់គេធ្វើបាតកម្មណាគេអត់ចាំបាច់ញ៉ាណាទៅចាក់ក្តិតគេទេពួកគាត់ណាគឺគាត់បារម្ភពីប្រទេសតាបាត់បង់ប្រទេសរបស់ខ្លួនគាត់បារម្ភខ្លាចអត់ប្រទេសទៅលេងអ្នកខ្លះគាត់មានដីម្ដុំត្រឹមម្ដាមមិនហ្នឹងទេតែគាត់នៅតែខំប្រឹងតស៊ូណាមិនតែខំប្រឹងតស៊ូដោយសារអីគេតែបាត់ហើយវាបាត់ហើយវាបាត់មកវិញយកវិញអត់បានទេដូចខ្ញុំនិយាយចឹងណាយកមកវិញអត់បានទេពួកអីយួនគេមានមហិច្ឆតាយកទាំង25ខេត្តក្រុងឯសួរថាយើងมันមានមហិច្ឆតាយកដីគេក៏ឲ្យចោះតែឲ្យមានមហិច្ឆតាមួយថាការពារដីអញឲ្យគង់វង្សកុំឲ្យបាត់តទៅទៀតសូម្បីតែ1មីលីម៉ែត្រតែវាអត់អត់ខ្ញុំអត់យល់មូលហេតុអីមិនបានចឹងចេះឈឺចាប់អត់ពេលដែលគេមករស់នៅនៅលើប្រទេសខ្លួនឯងណាគេមានអាជីពមុខរបររកស៊ីត្រឹមត្រូវធំដុំជាងយើងដែលជាម្ចាស់ប្រទេសនេះខ្មាស់គេទេណាហើយយើងទៅមើលពលរដ្ឋថៃអ្នកចំណាក់ស្រុកមកពីប្រទេសដទៃភូមិមានឡាវខេមបូឌីនេះណាទៅបានត្រឹមតែធ្វើកាចាស់គេតែប៉ុណ្ណោះมันមានសិទ្ធិប្រកបរបរអាជីវកម្មទេអត់មានទេណាអត់មិនមែនដូចវៀតណាមមកណាមានអាលុយកប៉ិចកប៉ុកអង្គកប៉ុងមកធ្វើអាជីវកម្មបានអត់ទេនៅស្រុកគេអត់ទេអញ្ចឹងបានថាប្រជាពលរដ្ឋខ្មែរយើងខ្ញុំសរសើរហើយខ្ញុំសូមសរសើរអស់ពីចិត្តចាហើយអស់ពីចិត្តនោះគឺអស់ចិត្តតែម្ដងខ្ញុំអស់ត្រឹមហ្នឹងហ្មងណាបើបានធ្វើកិច្ចការមុខនីតិអីតិចតួចទៅនិយាយពីក្អឺតជាងឆ្កែបានទីអាទិសគោទៀតមិនបាច់ទៅធ្វើកាយធំដុំទេណាអាចិនដាកៅសួស្តីបានធ្វើតួនីតិអីតិចតួចនិយាយពីរឹកក្អឺតដូចឆ្កែជាអាទិសគោណា
មិនស្គាល់ក្បាលខ្មែរដូចគ្នាឯងច្រឡាក់ថាអញ្ចឹងណាហើយអាតម្លៃទូនីតិនឹងអំបិលខួលៀងខួមែនឯងក៏មិនខ្ញុំអត់យល់អត់យល់ត្រង់យ៉ាងម៉េចហ្នឹងណាម៉េចដែរសួណាសួស្តីបងចាស់សួស្តីណាថ្ងៃនេះខ្ញុំអឡាយក្នុងការពិភាក្សារបស់ជាមួយនឹងពួកម៉ែបងប្អូនដែលថាតែកុំឲ្យបាត់វត្តមានខ្ញុំយូរមិនឃើញខ្ញុំឡាយមិនឲ្យខ្ញុំមិនឃើញខ្ញុំនិយាយអីចឹងប៉ុន្តែដូចខ្ញុំនិយាយចឹងថាពេលខ្លះហាបើយើងទិញតុក្កតាយកមកលេងក៏វាអស់ថ្មបើខ្ញុំជាមនុស្សខ្ញុំក៏ចេះអស់ចិត្តនៅពេលដែលអ្វីដែលខ្ញុំខំប្រឹងប្រែងលះបង់មកក្នុងការនិយាយនិងធ្វើមកវាដើរមកឆ្ងាយហើយប៉ុន្តែដល់ពេលងាកក្រោយទៅវាដាច់កន្ទុយភ្នែកវាអត់មានឃើញអ្នកណាដើរតាមហ្នឹងនិយាយចេះវាស្ងាត់ណាគេដើរទៅផ្លូវផ្សេងហ្នឹងដើរទៅផ្លូវហ្នឹងមានប្រមាណអ្នកហ្នឹងយើងគិតមើលអាផ្លូវគុកហ្នឹងអញ្ចឹងខ្ញុំក៏វាអស់ចិត្តខ្ញុំប្រាប់បងប្អូនថាខ្ញុំអស់ចិត្តណាខ្ញុំក៏ចេះហត់ហើយដូចខ្ញុំនិយាយចឹងចង់អ្នកណាឌឺដងឌៀមដាមផ្លែផ្កាអីក៏ឌឺដងឌៀមដាមទៅប៉ុន្តែដូចខ្ញុំនិយាយកុំឲ្យខ្ញុំចាប់បានអ្នកណាក៏ដោយខ្ញុំអត់ខ្វល់ថាខាងប្រឆាំងខាងប្រឆោតទេខ្ញុំអត់ខ្វល់ខ្ញុំអត់រវល់ទេណាអ្នកណាក៏ដោយណាមានអវ័យចង់សួរខ្ញុំឬចង់និយាយជាមួយខ្ញុំនិយាយដោយត្រង់ទៅត្រង់មកខ្ញុំប្រាប់តិចណាចរិតខ្មែរយើងណាបើបានមករស់នៅក្រៅប្រទេសហើយយកគួរក្បាលយកចរិតបើយើងកាត់អរិយធម៌និងវប្បធម៌បរទេសខ្លះហើយអញ្ចឹងយើងកាត់ទាំងចិត្តគំនិតបរទេសផងយល់ទេដូចខ្ញុំអីខ្ញុំនិយាយត្រង់ត្រង់ខ្ញុំត្រង់សួរតែត្រង់មានបញ្ហាខ្ញុំសួរតែត្រង់ណាកុំប្រភេទគេហៅថាដាក់ក្តិតអង្គុយកន្ទុយបាក់អស់អត់ទេកុំអញ្ចឹងមានបញ្ហាអីនិយាយជាមួយគ្នាតែត្រង់ត្រង់សួរតែត្រង់ត្រង់ណាហើយកុំព្យាយាមគិតថាចេះតែឯងគេវាល្ងងខ្ញុំក៏អត់អញ្ចឹងដែរណាបើយើងនៅតែមានគំនិតបែបហ្នឹងធ្វើអីក៏វានៅតែបរាជ័យដែរវាអត់មានជោគជ័យទេវានៅតែបរាជ័យអញ្ចឹងណាពីព្រួយយើងវាឆ្លាតពេកឆ្លាតរហូតដល់គេបោកបានចឹងនិយាយចេះណាយើងមើលចំណាត់ការបរដ្ឋាភិបាលបច្ចុប្បន្នណាណាមកពីគេស្ទាបស្ទង់ដឹងចរិតមយិតខ្មែរយើងរបៀបបែបម៉េចបានគេធ្វើទៅបានណាចាជំរាបសួរបងជំទាវការចាពលកពលកអ្វីក៏ដោយការពារប្រសាជាងព្យាបាលតែរឿងការពារនឹងវាមិនបានការពារទេវាទៅអស់ហើយការពារស្អីពីតាណាមកបើមកគួរព្រំដែនក៏ចេះដើរណាឥឡូវអាប្រគួរព្រំដែនវាចេះដើរសឹមសឹមមជ្ឈមឯងងុំណាណាងុំនឹងស្តូបឬគេហៅថាវាមានឆ្នះឆ្នះ25ខែក្រុងបើខ្ញុំជាពលរដ្ឋខ្មែរដែលរស់នៅក្នុងក្រៅប្រទេសកុំថាឡើយ25ខែក្រុងបើខ្ញុំចង់ការពារប្រទេសខ្ញុំស្រឡាញ់ប្រទេសខ្ញុំមកខេត្តក្រុងក៏ខ្ញុំអត់ឲ្យមានដែរខ្ញុំប្រាប់ឲ្យច្បាស់មួយខេត្តក្រុងក៏ខ្ញុំអត់ឲ្យមានដែរខ្ញុំកំទេចចោលឲ្យខ្ទេចខ្ញុំអត់មានឲ្យមកដាំនៅលើប្រទេសរបស់ខ្ញុំទេវាស្មើនឹងអ្នកឯងបោះបង្គោលព្រំមួយសម្គាល់ថាជាប្រទេសរបស់អ្នកឯងអ្នកឯងចាំទុកណាហើយចរិតខ្មែរយើងខ្ញុំស្អប់មួយយ៉ាងគឺអាចរិតឈ្នានេះគ្នានឹងហ្មងណាចរិតឈ្នានេះគ្នានឹងអាចរិតគ្មានទំនួលខុសត្រូវនឹងអាចរិតមិនទទួលស្គាល់ការពិតនេះខ្ញុំស្អប់ណាស់ខ្ញុំនិយាយតាមត្រង់ខ្ញុំស្អប់ហើយខ្ញុំខ្ពើមទៀតណាខ្ញុំនិយាយមែនណាប្រភេទមនុស្សបែបហ្នឹងមិនថាស្រីមិនថាប្រុសມັນរាប់ខ្ញុំឲ្យទៅទៅងាប់ណាទៅទៅខ្ញុំនិយាយចឹងកុំព្យាយាមបៀមអាចព្រោះដាក់កដាលមុខខ្ញុំព្រោះខ្ញុំអត់ចូលចិត្តទេមានបញ្ហាអីសួរខ្ញុំដោយត្រង់ណាខ្ញុំនិយាយដោយត្រង់ខ្ញុំឆ្លើយដោយត្រង់ចាទេពសុភីសុស្ដីកែអ្នកមានលក្ខណៈអីជំរាបសួរចាសួរឲ្យត្រង់ត្រង់
mẹ nói bằng bàn rổ nhóm mà nuôi nhóm cười chẳng nè vậy miên cái anh nghĩ thường tôi thường mà thâu nè bạch bôi mọt bắt đông đầy màu ấy nà ấy bên chứ ngay mà nuôi nhóm mà chất bên chứ ngay vậy hay mà nuôi đã mê tùm lúc khó trâu cứ chứ mà nuôi đã khiêm sẵn lành bẩm phót nè rùa mà nuôi nhóm mà chết cùng hai bạc nhóm cùng hai mà nuôi nâng mẹ chứ mà nuôi lọ đôi nhóm dễ chẳng bạn này thật nhóm trọng đau cầm rất cầm phu lại đại nhóm cùng mà nuôi bọn này là bó nhóm mắt cô mới nhầm được lạc cắt chào nè hai đôi dễ nhóm dễ chẳng nè à lâu nhóm nâng miên cơ rôn ca bằng cá phê kỳ bác châm ách kỳ TV rồi sẽ mà chất đại cho chia sẻ mà chất phê kỳ bác nhóm nè phê đọt tay nè bà mần miên ca ăn ở nhà bị nhóm bà mần mà xong sẽ mà chất phê kỳ bác nhóm bị nhóm hay mau sẽ nông po sẽ mà chất phê kỳ bác nhóm ở thua video rưu mùi có châu lai nó không phê nào cả đấy thì nhóm dễ chăng เพกนั่งนั่งกับตัวกาลองไปประหาไปขยมายำใหญ่จังขยมสอบนะอากับปูเฉลยยำมาโจชัดยำใหญ่แมนนะมันแมนมาโยมนุปักเกต้าหายยอแต่ลายยอแต่เทววีดอคลายแต่ขมิ้นสมกาอะไรเงี้ยติดทอมาละบ่จัดโจทาเกจิมนุก็เต้าอ้อดับไล่มนุโดยขณีได้รวมนักน้องสังคมแมนจังยอเกแต่เทววีดอคลายเทววีดอคลายยอเกแต่เอาลายจัดโจทาเพกไหนอาจารย์ไอเพกสำรามนังจ้องเจ๊ะนะเชียเยี่ยมประหยัดติดกองปลายจะรักเฉลยนั่งจะบวยยังขย่อมใหม่ซ่อจะรักเฉลยในไอ้ปลายสำหรับเนี่ยดอกเตยบานปีโปรขย่อมมันแม่นเชี่ยบกโกรบปะยำเจ๊ะมันลุกช่ำไอ้กระเรียจ้ะตายกองเฉลยจะมวยขย่อมใหม่ซ่อแสลันโจร่วมรอกัดกาสังคมนะเอาไว้ได้เจี๊ยพอประหยัดร่วมขย่อมโจร่วมปันใต้บ่อเฉลยรมลงขบ้าขย่อมก็อดได้ขนมเนียมขย่อมเจี๊ยประเทียนเพกมวยตังมูลนะขย่มมันอ่านอย่างนี้อ่านอย่างนั้นมาดอสเกลือกบากขย่มไม่ยอมรับใช่ปะก้มเฉลยจะมือขย่มไม่ทราบยังแบบจังได้ไอ้มาปีเอาอ่ะปะประช่างปะประชาวนากระดอยอาณากระดอยยังยัยจังมองอาณาไม่นากระดอยก้มรุมล้อมกบากขย่มนะรุมล้อมแบบใส่บ้านแต่ก้มรุมล้อมกบากขย่มก้มเฉลยจะมือขย่มเฉลยได้แบบใส่บ้านจ้ะสำหรับของปงชนะสุดสุดได้จ้ะสโลนชัดโรซาจ้ะGood evening ชมรีสูบองจ่ะกิมไลฮุนจ่ะจ่ะสุสดายบองสุสดายจ่ะนะขยมดีใจตาเต้าไว้บาสันเจียมนุษย์นึกน้องเพกระบักขยมขยมพยายามช่วยแต่งกำลังกายช่วยแต่งกำลังชัดพอดาแต่งทับิกานะเป้ได้เนี่ยไอ้มายอดมายอมมนุษย์ปีเพกยืนเต้าตาห้าวตาอ้อยลายตาอ้อยไอ้มันสมการอะไรเงี้ยไปยืนพังเนี่ยไอ้ตุ๊กขยมใจสำรามขย่มแม่ประเภทสำรามโดยนายเองเท่จังสำรามจังไอ้สำรามแต่เองเท่าขย่มใหญ่จังขย่มมาโชว์ชัดเท่อาจจะรักเฉลยแบบนั้นนะขย่มมาโชว์ชัดกายตมรอบครูนายเจ้ากลายโลทไงนามวยประหยัดป้าฉมวยสามสาขาสามสาขาแรงจุกมุกเอาไงอาณาก็ได้มีนาก็ได้โดยขย่มใหญ่จังกลมเฉลยฉมวยขย่มไม่ซ่าให้โดยขย่มใหญ่จังขย่มหนึ่งเพื่อการประชุมรอโกนเจ้าหรือบักขย่มได้ยินสมาชิกเพกไอคิวทีวีนะเนี่ยน่าได้สบายเช็คเพลงระบักย่อมย่อมในแต่ปัจจัยการอันตรากรมการช่วยจีเนตดึงย่อมใหญ่จังปอนตายนะเนี่ยน่าได้ย่อสมาชิกเพลงระบักย่อมย่อแต่ไลน์ย่อแต่เช่นวิดีโอคลิปดึงย่อมใหญ่จังเต้าตายส่งการอันอนุญาตปิดย่อมรูปพิเศษจากมือเข้มสันบ่อัดเนี่ยไอ้รุมลงกับบาร์เพลงกิมเซนบานตายรุมลงกับบาร์เพลงพวกนี้อัดบ้านเลยย่อมใหญ่อัดบ้านเลยป่วยมาดึงย่อมย่อมโจชัดหน้าอักกับปูเฉลยย่อมใหญ่แมนอ่ะเฉลยเฉลยจังป่ะจะบวยไปเฉลยนี่จอยมาไรอ่ะเองนะจังแบบจังอัดฟอลได้มาปิดาได้ไอ้เจนไปร้นกระดามนากระดอยไอ้ไตเฮาอ่ะจังเดี๋ยวจังจ้า Good evening บองสไลรินดาคิมสวัสดีซาจ้าสุสไดบองนะจังการรู้นักน้องสังคมมวยยืนสกอตปีสุจีบทว่าปีสั้นละทว่าในกากระรบเคลียร์เราเวียงมาดูนั่งมาดูนะเราเรียกมนุษย์นั่งมนุษย์มันแม่นโยจะรักชกายโยคู่ชกายมาด่าเต้ให้เกิดพาเกนั่งอันเชียงขลุนไอ้เกนั่งมันด่าขลุนไอ้ก่อมกันจังเขาให้จังเกี้ยเป๊ะคลาเกียจจังฉลุได้ซาได้ไอ้ยังอัดดำไล่ได้ไอ้ยังไปเท้าเป๊ะเกียจจังฉลุจะมวยนะบ้านเกตุกไอ้ไอ้บังกอบจูเพลียงมาลื้อเพกเกบ้านน้องจังเกี้ยนะ
រៀនឲ្យវាមានសេចក្តីថ្លៃថ្នូរផងណាអានេះខ្ញុំផ្ដាំផ្ញើតអាផេកអនអនមកចំនួនណាដែលតាំងខ្លួនឯងថាអស់ចានោះវាគ្មានអស់ចាយទេវាគ្រាន់តែជាសម្រាមនៅក្នុងកែវភ្នែកសំសខាតែប៉ុណ្ណោះណាកុំគិតដែលលើកតាំងខ្លួនឯងតែខ្លួនឯងអស់ចាយល់អត់ណាយល់ទេខ្ញុំមិនដែលខ្វល់ទេអត់មាននៅក្នុងកែវភ្នែកមនុស្សទេចង់ប្រាប់ចែកណាអូខ្ញុំប្រសាមែនចរិតធូរថ្លៃអីចរិតចឹងចឹងអីវ៉ាន់ងាប់ហើយហឹមឡងឈៀវខ្ញុំមិនដឹងសរសេរអសអីទេអានអត់ដាច់ទេចា